ខ្ញុំក៏ដាស់អាត្មាក៏មានឈាមមកតំណក់ជាខ្មែរដូចគ្នាដូចតែអស់លោកអញ្ចឹងដែរហើយអស់លោកចេះស្រឡាញ់ស្នេហាជាតិខ្ញុំក៏ដាស់អាត្មាក៏រឹងរិតតែចេះស្រឡាញ់ស្នេហាជាតិអញ្ចឹងដែរហ្នឹងហើយបើសិនជាអត់ស្រឡាញ់ស្នេហាជាតិទេម្លេះសប្តាហ៍ថ្ងៃទៅនៅស្រុកគេនោះស្រួលសឹងអីមានតែបាក់អីហ្នឹងហើយប៉ុន្តែដោយសារតែពាក្យថាស្រឡាញ់ជាតិមាតុភូមិដូចតែអស់លោកអញ្ចឹងណាទោះតែមិនក៏អត់ទៅណាទៅតែលេងមួយផ្លែតមួយផ្លែតទៅមើលមួយផ្លែតមួយផ្លែតបើតែនៅមិនទៅទេហ្នឹងហើយប៉ុន្តែយើងនាំគ្នាថាស្រឡាញ់ជាតិយើងណាប៉ុន្តែនាំគ្នាបិទតែរត់ទៅនៅក្រៅប្រទេសអស់ទៅមែនតែនទៅនាំគ្នាទៅនៅអាមេរិកខ្លះទៅនៅឯណាខ្លះហើយគេមិនឲ្យសញ្ជាតិហើយខំប្រឹងអើយអុចធុបពួងសួងផងហោខ្សែហោបដ ாய் ផងឲ្យធ្វើម៉េចវាបានសញ្ជាតិគេហើយស្រែកថាស្នេហាជាតិណែដូចមិនតំណងទេហើយតែរកសញ្ជាតិគេហ្នឹងដាក់ជើងព្រួលទេតាអត់តែមានអីអាងប្រុចរដ្ឋបាលទុកឲ្យជាតិលិចអាម៉េចលងអាម៉េចស្រែកតែឯងអញចាំតែសែកតែស្រួលស្ងអីអញ្ចឹងអត់ស្កើតទេគាត់ថាស្នេហាជាតិតែធ្វើម៉េចនៅជាមួយជាតិរួបរួមលំបាកឥឡូវបើជាតិស្រួលបានមកនៅជាមួយអ្នកណាក៏ចេះនៅដែរដូចយើងថាអញ្ចឹងណាស្រឡាញ់ប្រពន្ធចង់ដឹងប្រពន្ធស្មោះត្រង់ឲ្យមើលពេលគ្រាក្រឲ្យចង់ដឹងប្តីល្អឲ្យមើលពេលគ្រាមានបើប្តីមានអត់មានស្រីអានឹងប្តីល្អហើយហើយបើប្រពន្ធក្រអត់មានរត់ចោលប្តីអានឹងពុនល្អហើយយ៉ាងណាមិញស្នេហាជាតិដូចគ្នាដែរបើចង់ដឹងស្នេហាជាតិមែនតោះតើនៅជាមួយជាតិពេលដែលជាតិកំពុងតែលំបាកជាជាងរត់ចោលជាតិពេលដែលជាតិលំបាកតោះតើស្រួលបានត្រឡប់មកវិញដដែលដដែលនោះហើយអានឹងស្រឡាញ់តែមាត់ទេណាស្រឡាញ់តែមាត់ទេបើស្នេហាជាតិមែនចាំបាច់យកសញ្ជាតិ2សញ្ជាតិ3ទៅអីនៅតែជាតិខ្លួនឯងមួយទៅខ្មែរយើងមានតែថោកទាបវិញណាទោះហោចណាស់ក៏មានប្រវត្តិធ្លាប់កសាងមហាណាចក្រអង្គរដែរអដែងចឹងហើយខ្ញុំក៏ណាស់ស្មារតីអត់មានទេស្លាប់ក៏នៅក្នុងខ្មែរហ្នឹងទៅរស់ក៏នៅក្នុងខ្មែរទៅគេគាត់ទៅទៅបើទៅរៀនក៏ទៅរៀនទៅដល់រៀនចប់សាប់គ្រប់ហើយមកវិញមកអីជាជាងយើងទៅនៅអង្គគេទៅនៅសងំសុកអង្គគេហ្នឹងហើយយើងចេះទៅចោតចេះចោតចោលអត់ស្រួលទេសូមក្រថ្វាយគុំពុះជុំ៣នៃព្រះត្រៃរតដល់ស្ដីគោរពក្រាបនមស្ការថ្វាយគុំពុះព្រះបិតាសង្ឃខេតស្ទឹងត្រែងជាទីគោរពនមស្ការថ្វាយគុំពុះព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដែលមានប្រវត្តិមានក្នុងលាកាសនេះព្រះសេចក្តីរាប់អានពុះលោកអ្នកមានអាយុនិងប្រែពរពុះអាដាមលោកទៀងមហាបជាពុទ្ធបរិស័ទយុវជនយុវតីយុវសិស្សគ្រូអ្នកគ្រូទូទាំងខេត្តស្ទឹងត្រែងដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅក្នុងដំណើរធម្មយាត្រាថ្ងៃទី4របស់ខ្ញុំមានអាត្មាភាពបានធ្វើដំណើរចាប់តាំងពីខេត្តកំពង់ឆ្នាំងឆ្លងកាត់ខេត្តកំពង់ស្ពឺបន្តិចខេត្ត
ដាលបន្តិចខេត្តកំពង់ចាមហើយចូលមកកាន់ខេត្តត្បូងឃ្មុំក្នុងទិសដៅមួយគឺបើនៅផ្លូវវាថាជាអ្នកដឹកនាំឲ្យមានការធ្វើដំណើរទៅទស្សនកិច្ចកថាបានឬក៏ទៅសិក្សាស្វែងយល់អំពីព្រំដែនរវាងប្រទេសកម្ពុជាវៀតណាមឡាវដោយសារតែមាននៅភាពចម្រូងចម្រាសខ្លះក្នុងបណ្ដាញយុវជននិងយុវជនក្នុងស្រុកក្រៅស្រុកឬក៏មានការប្រទាំងប្រទេសវិវាទគ្នារវាងពាក្យសម្ដីខ្លះដែលកើតឡើងពីការមិនប្រកបប្រជាឬក៏ការឡើងពីសម្ដីដែលជាប្រជាពិធុតអាចធ្វើឲ្យខ្មែរធ្លាក់ទៅក្នុងការចាញ់បោកនៅអបាយកលដែលវាមិនមែនជាការពិតដែលសង្គមយើងកំពុងតែជួបក៏ថាបានខ្មែរយើងមិនថានៅក្រៅស្រុកឬក៏នៅក្នុងស្រុកទេមួយចំនួនខ្ញុំកណាអាត្មាជឿជាក់ថាមានភាពយល់ច្រឡំពីបញ្ហាព្រំដែនក៏ដូចជាបញ្ហាជនដន្តោប្រវេសមានការសង្ស័យចំពោះអធិបតេយ្យភាពខ្លួនឯងជាដែរដែលការសង្ស័យខ្លះមិនមែនស្ថិតក្នុងក្របខ័ណ្ឌស្នេហាជាតិតែម្យ៉ាងទេប៉ុន្តែលាយច្របល់ដោយការខឹងស្អប់ពេញចិត្តឬមិនពេញចិត្តក្នុងសំណាក់និន្នាការនយោបាយអីផ្សេងៗរហូតជំរុញឲ្យឈានទៅដល់ការនិយាយមិនស្ដាប់គ្នាចឹងហើយព្រោះខ្វះតែការពិសោធន៍ឬក៏រឿងដែលនឹងកើតឡើងជាឧទាហរណ៍ខ្ញុំក៏ណាស់ថាជឿថាខ្មែរយើងមិនថាយុវជនឬក៏បងប្អូនជនរួមជាតិមួយចំនួនទេមានការភ័ន្តច្រឡំថាព្រំដែនជាតំបន់ហាមឃាត់ជាតំបន់ដែលមិនអនុញ្ញាតឬក៏មិនត្រូវបានឲ្យទៅមើលទៅពិនិត្យទៅសិក្សាអីជាដើមព្រោះថាមិនធ្លាប់មានអ្នកទៅក្រៅតែពីមន្ត្រីដែលពាក់ព័ន្ធឬក៏មន្ត្រីជំនាញដល់តែមិនធ្លាប់មានអ្នកដែលទៅក៏ចាប់ដើមមានពាក្យចចាមអារាមផ្សេងផ្សេងពីការបាត់បង់អធិបតេយ្យបរណភាពទឹកដីពីការហាមប្រាមឬមិនអនុញ្ញាតឲ្យមានការរស់នៅក្បែរបន្ទាត់ព្រំដែនអីថ្ងៃនេះជាថ្ងៃទី4នៃដំណើរ
ធម្មយាត្រារបស់ខ្ញុំកណ្ដាលអាត្មាភាពបានចាប់ផ្ដើមតាំងពីចំណុចដើមតយើងត្រង់គោល X16 បនកោះថ្មនីខេត្តត្បូងឃ្មុំឆ្លងមកកាត់តាមព្រែកជ្រាវនីខេត្តកិច្ចេះកាត់មកដល់តំបន់លំផខេនីខេត្តមណ្ឌលគិរីហើយធ្វើដំណើរទៅឆ្ពោះទៅកាន់តំបន់ច្រកតំបន់ព្រំដែនភ្នំណាំលៀខេត្តមណ្ឌលគិរីទិសដៅឆ្ពោះទៅកាន់ខេត្តរតនគិរីឆ្លងកាត់តំបន់ស្រុកកោះញែកស្រុកពេជ្រដាបង្ហោះមកកាន់ខេត្តរតនគិរីត្រង់ច្រកព្រំដែនកម្ពុជាវៀតណាមអូយ៉ាដាវហើយទិសដៅត្រូវទៅដល់កតុយនេះនៃខេត្តរតនគិរីទៀតប៉ុន្តែផ្លូវខេត្តនេះទៅអត់ដល់អញ្ចឹងកាលដែលមកពិនិត្យនេះមិនមែនយើងទាំងអស់គ្នាជាអ្នកជំនាញកិច្ចការងារព្រំដែនអីដើម្បីមើលបកគោលថាវាបាត់ឬវានៅអីទេប៉ុន្តែវិធីសាស្ត្រក្នុងការដែលយើងមើលមិនចាំបាច់ប្រើជំនាញនោះមានច្រើនណាស់យុវជនក្នុងប្រទេសឬក៏ក្រៅប្រទេសឥឡូវចេះសឹងអីហ្នឹងយើងចង់ផ្ទៀងថាបង្គោលព្រំដែនហ្នឹងវាស្ថិតនៅក្នុងអធិបតេយ្យភាពរបស់យើងឬមិនស្ថិតនៅយើងបើកមើលផ្កាយរណបមកហើយយើងឈរត្រង់ចំណុចបង្គោលហ្នឹងទៅវាបង្ហាញឲ្យឃើញថាតើបង្គោលហ្នឹងវាស្ថិតនៅត្រង់បន្ទាត់ព្រំដែនឬក៏វារំកិលខុសអំពីបន្ទាត់ខ្សែព្រំដែនដែលយើងបានសន្មតយកនឹងវិធីសាស្ត្រពិសោធន៍ផ្សេងទៀតច្រើនហើយប្រជាពលរដ្ឋយើងក៏មានភាពយល់ច្រឡំថាគោលព្រំដែនអីដូចព្រំដីអញ្ចឹងតូចតូចព្រំដែនហើយព្រំដីគេតែមួយនឹងឯងក្រាន់តាធ្វើរវាងប្រទេសនិងប្រទេសហើយព្រំដីធ្វើរវាងពលរដ្ឋនិងពលរដ្ឋហើយបរទេសក៏នៅភាគអឺរ៉ុបអីព្រំដែនបកគោលខ្លះតូចជាងខ្មែរទៀតអត់ប្រទេសខ្លះតូចជាងខ្មែរទៀតអត់ធំទេដោយរវាងកាណាដាជាមួយសហរដ្ឋអាមេរិកអីបកគោលសឹងថាដើរបុកអត់ស្គាល់ថានឹងបកគោលព្រំដែនផងតើតាពិនិត្យមើលទៅហ្នឹងណាគោលព្រំដែនប៉ុន្តែ
លក្ខណៈសម្បត្តិពិសេសរបស់បង្គោលព្រំដែននោះវាមិនមែននៅលើបង្គោលនោះទេវានៅលើឈីបដែលបង្កប់ចូលក្នុងបង្គោលនោះហើយឈីបនោះវាបញ្ជាក់អំពីឯកសារច្បាស់លាស់របស់អធិបតេយ្យភាពរវាងប្រទេសមួយនិងប្រទេសមួយបើយុវជនខ្មែរដែលប្រកាសខ្លួនថាជាអ្នកស្នេហាជាតិអំពីទឹកដីនៃខេត្តស្ទឹងត្រែងនេះទៅខ្ញុំមកកណ្ដាលអាត្មាភាពសូមអំពាវនាវឲ្យយើងទាំងអស់គ្នាចុះទៅសិក្សាតាមបណ្ដោយបន្ទាត់ព្រំដែនឲ្យបានកាន់តែច្រើនប៉ុន្តែសុំកុំចុះទៅទាំងទទឹងទទែងបើចង់ចុះទៅសិក្សាស្រាវជ្រាវសិក្សាស្វែងយល់អីជាដើមគប្បីសុំការសម្របសម្រួលពីអាជ្ញាធរមានមន្ត្រីឆ្មាំព្រំដែនជាមុនសិនព្រោះបង្ការក្រែងយើងចូលទៅដីគេដោយទទឹងទឹះព្រោះខ្សែបន្ទាត់ព្រំដែនទឹកវាអាចខណ្ឌទៅយើងមិនងាយនឹងឆ្លងអីប្រទេសផ្ដាស់ទេប៉ុន្តែបើព្រំដែនគោកវិញបង្គោលវាមានច្រើនប្រភេទវាមានបង្គោលបំពេញបន្ថែមបង្គោលលាក់ធំបង្គោលភ្លោះបង្គោលត្រីទ្វាគីបង្គោលទ្វាភាគីជាដើមខ្ញុំក៏ដែរសូមលើកយកតែបង្គោលទ្វាភាគីទេគឺបង្គោលមួយយើងមកខាងគេមកខាងតែម្ដងឆ្លងតែមកចំអាមផុតគឺចូលដីគេឆ្លងតែមកចំអាមផុតគឺចូលដីយើងបើខ្លួនឯងកាត់ទុកហ្នឹងគឺតែចង់ឲ្យគេកាត់ទុកដូចខ្លួនដែរហើយបើបានតែខ្លួនឯងសុខហើយមិនឲ្យវាសុខតាមទេក្រែងគេក៏ក្រន់ជាងខ្លួនអ្នកដែលច្រើនទៅយើងនៅជាប់ពិធិបែបហ្នឹងស្អីណាហើយបងប្អូនគ្នាជាប់ពិធិបែបហ្នឹងទេថ្ងៃក្រោយព្រះធម្មរតនសោភីបាទជាកោតរិកាបោះសិទ្ធិអស់លោកពុទ្ធបរិស័ទមុនរីដីវត្តអីជាដើមនៅនេះដែរស្រែងកាលមានខ្ចៅមានភ្លៀងមានកោជាដើមដែរអញ្ចឹងរត់ឃើញអ្នកដែលធ្លាប់មានញឹកក្នុងបរស្រីស្រីចំការហ្នឹងក៏មានការមមាញឹកអេម៉ាម៉ាចិត្តនឹងការព្រឹកធ្វើនៅកសិកម្មផ្សេងផ្សេងតាមរដូវកាលហើយព្រោះសូមអរអស់លោកជាពុទ្ធបរិស័ទយើងម
នៅសេចក្តីប្រុងប្រយ័ត្នឲ្យខ្ពស់ពីបញ្ហាធម្មជាតិផ្សេងផ្សេងយើងនឹងសប្តាហ៍ថ្ងៃក្រណបើជាងគេសុខជាងគេក្នុងកម្ពុជាទេយើងជុំវិញយើងតែសតើរងវិបត្តិដោយទឹកទឹកខ្ចង់ដែលមកជាអកុសលកម្មផ្លិចផ្លាញហេដ្ឋារចនាសម្ព័ន្ធយើងឃើញបែបនោះក៏បីនាំគ្នាតក់ស្លុតសង្វេគនៅក្នុងចិត្តរបស់យើងឲ្យមែនតែនទៅព្រោះបុរាណលោកទុកពាក្យឲ្យយើងនិយាយលេងថាអូនឯងកុំសើចបងប្រយ័ត្នពីឆ្លងដងវិញទេយើងឃើញគេកើតទុកអីកំណត់គ្នាសបាយទុកគេពេកក្រែងថ្ងៃណាមួយវាប៉ះមកលើយើងទៅវាចាំដូចគេដែរខ្មែរយើងនេះវត្តស្ទង់ពង្រឹតអ្នកតាមពុទ្ធសាសនាជាង 90%ជាតសញ្ញាណបានទៅសួរថាសញ្ញាអីសញ្ញាខ្មែរជំនឿអីជំនឿខ្មែរសាសនាអីសាសនាព្រះពុទ្ធប៉ុន្តែមែនតែនទៅចិត្តយើងនេះមិនដូចដែលដាក់ក្នុងកថាក្នុងសាសនានាំគ្នាកាន់ពុទ្ធសាសនាដូនតាម៉ែឪក៏កាន់ពុទ្ធសាសនាប៉ុន្តែនាំគ្នាបទុះសារាយដឹងផ្លិចដឹងកើតអីទេព្រះណាមតែជលជាជាមិនដឹងចាស់ដឹងទុំដឹងគ្រូបង្រៀនដឹងមន្ត្រីរាជការដឹងអ្នកមើលដឹងមន្ត្រីដឹងឧបាសកឧបាសិកាដឹងលោកសង្ឃជីអីអត់ទេកាលណាតែជាឯងគឺតែនាំជាយ៉ាងទៅដល់ឥឡូវហ្នឹងប្រទេសជិតខាងអីចឹងទៅគឺមានទុកមានភ័យចឹងទៅជាតិជាមនុស្សមិននាំគ្នាជួយបង្ហាញសេចក្តីអាណិតអាសូរឬក៏ថាពុំមានសេចក្តីអាណិតអាសូរទេនាំគ្នានៅឲ្យស្ងៀមនៅអត់ប្រទៀនមានតែសាភុកថែមប្រទៀនឡើងតែថាសំមុខហើយអីចុះមួយចេះពីទៅលើបែបនេះសំជាមនុស្សទេសំជាមនុស្សទេ
បើយើងយកកំហឹងទល់កំហល់ប្រើពាក្យគោះបោះបោកតិចផ្ដាសាយវាងគ្នាគ្នាកម្មពៀនឹងដឹងថ្ងៃណាចប់ទេវិលទៅវិលមកនឹងម្ដងពីម្ដងយើងម្ដងយើងម្ដងក្នុងនាមជាមនុស្សដែរខឹងស្អប់ប៉ុណ្ណាក៏ដោយទុកតែក្នុងចិត្តទៅមិនក៏បីបង្ហាញឲ្យគេដឹងឲ្យគេឃើញទេព្រោះថាបង្ហាញទៅនោះក៏វាអត់បានបញ្ជាក់ថាយើងនឹងជាមនុស្សថ្លៃថ្នូរគង់គោះត្រឹមត្រូវអីដែរហើយយើងជាមនុស្សដែលសប្ដថ្ងៃគាត់ថាខ្លួនឯងមិនបានសប្ដហើយអ្នកដតីណាក៏គ្មានសិទ្ធសប្ដដែរគឺតែបើខ្លួនឯងកើតទុកហ្នឹងគឺតែចង់ឲ្យគេកើតទុកដោយខ្លួនដែរហើយបើបានតែខ្លួនឯងសប្ដហើយมันឲ្យវាសក់តាមទេក្រែងគេវាក្រន់ជាងខ្លួនអ្នកដែលច្រើនទៅយើងនៅជាប់ពិធិបែបហ្នឹងស្រណោះហើយបងនាំគ្នាជាប់ពិធិបែបហ្នឹងទេថ្ងៃក្រោយដឹងជាទៅយ៉ាងណាយ៉ាងណីទេអីយើងប្រកាន់ខ្លួនតែជាពុទ្ធសាសនាអី1 2អញ្ចឹងប៉ុន្តែយើងមានទៅស្គាល់អំពីអក្សរក្តីនៃពុទ្ធសាសនាដែលលោកបង្រៀនព្រានបដៅពុទ្ធសាសនាលោកបង្រៀនថាកុំធ្វើនៅអំពើបាបទាំងឡាយប្រឹងធ្វើអំពើជាកុសលទាំងឡាយធ្វើចិត្តឲ្យផុសរផង់ទាំង3នេះជាពាក្យព្រានប្រដៅរបស់ព្រះពុទ្ធតែយើងគ្រប់គ្នាពុទ្ធសាសនាក្នុងកម្មវិជ្ជាទេសយើងដូចច្រើនទៅមានតែបានស្គាល់ពីការប្រឹងធ្វើបាបឯណានាំគ្នាព្រឹកតែប្រឹងធ្វើបាបថែមយើងភាសាមានប្រកបដោយចុជាវធអីយើងដាច់ច្រើនតែកោះបោះបោកទៅវិញទៅមកទៅវិញទៅមកទៅដៅទៅហើយរៀងតែខ្លួនទៅតែអញ្ចឹងគឺប្រឹងធ្វើអំពើបាបហើយពីនោះមានប្រឹងធ្វើបន់អីតែបន់មិនបានធ្វើហើយត្រេកអរជាមួយបាបអ្នកដទៃតែចិត្តមានផលរផង់អីសោះចិត្តនឹងគឺឃើញតែគេ
កើតទុកបានអង្គសាទរគុណធម៌ជាមនុស្សវាអត់អញ្ចឹងទេអញ្ចឹងពាក្យថាសត្វលោកទាំងមូលហ្នឹងគឺវានៅក្នុងលោកសំនិវេសហ្នឹងមនុស្សទេវតាមេព្រំតិរិឆានអសូរកាយទាំងអស់នោះសត្វជាសត្វលោកសត្វលោកនេះរស់នៅក្នុងវត្តដាក់នេះទាំងយើងទាំងគេកំពុងតែហែលឆ្លងសមុទ្រទឹកតែបើយើងប្រកាន់ថាអ្នកនោះឲ្យវាកើតចឹងទៅសំមុខហើយអ្នកនេះនឹងកើតអញ្ចឹងទៅសំមុខហើយថ្ងៃក្រោយយើងកើតអញ្ចឹងក៏គេថាយើងកើតអញ្ចឹងទៅសំមុខយើងហើយដែរយើងកំថារួចខ្លួនណាតើទេអនងគ្នាស្រីអងទុកអ្នកដទៃក្រែងលោថ្ងៃណាមួយវាប៉ះមកលើយើងសោតនេតកម្មហ្នឹងក៏វាមើលមិនឃើញយើងថាទេទេយើងមានទេវតាតាមថែហើយកើតអញ្ចឹងទេទេវតាតាមថែមនុស្សដែលប្រកបដោយសេចក្តីល្អពលគឺតែមានសិល5ជាបឋមវិធាប៉ុន្តែយើងសប្តាហ៍ថ្ងៃប្រមាណអ្នកទៅដល់គ្នាមានសិល5នោះអត់ទេប្រព្រឹត្តផ្ទុយជាមួយព្រះសត្វតកាលវេលាហ្នឹងបងហាមសម្លាប់យើងសប្បាយជាមួយសម្លាប់បងហាមលួចយើងសប្បាយកាគេងកឹបប្រវាញ់អត្ថុរបស់អ្នកដតីអងហាមប្រព្រឹត្តខុសជាមួយប្រពន្ធកូនអ្នកដតីយើងគ្រប់គ្នាសពថ្ងៃមានតែធ្លាក់ចុះអីមានតែកើនឡើងទៅលើបែបនេះអងហាមយាយកុហកហាមយាយញុះញង់ចាក់ដោតសោកសៀនបែកបាក់យើងសប្បាយរាល់ថ្ងៃសង្គមយើងនឹងសប្បាយជាមួយពាក្យញុះញង់សប្បាយជាមួយពាក្យចាក់ដោតគេតិចប្រដាសាសប្បាយជាមួយពាក្យសោកសៀតធ្វើឲ្យអ្នកដតីក្តៅក្រហាយមានអន្តរាយជាដើមព្រះរាមាពុទ្ធាព្រះអង្គហាមមិនឲ្យយើងនឹងប្រព្រឹត្តគ្រឿងសង្វឹងមិនដែលយើងសពថ្ងៃនឹងពេញតែទឹកពេញតែដីនឹងបាយហោហែជាមួយនៃគ្រឿងអស់ទៅយ៉ាងគឺថាយើងប្រព្រឹត្តផ្ទៃជាមួយព្រះគ្រប់តែរឿងទាំងអស់ហើយយើងចង់រកទេវតាមកធ្វើខ្នងការពារឯណាព្រោះថាឆ្នាំនឹងឬក៏ពេលនឹងវាប៉ះលើប្រទេសគេស្រុកគេ
ដល់ឆ្នាំក្រោយឬក៏តែចុងឆ្នាំអីមិនជាយើងមើលតើឃើញទេណាយ៉ាងណាកំឡងគ្នាសប្បាយអឬក៏ថាសំអកុសលចិត្តក្នុងខណ្ឌសន្តាននឹងច្រើនពេកអត់ក្បៃព្រមឯងអស្កលសុកស្កលទុកស្កលល្អស្កលអាក្រក់លោកទាំងឡាយចាំទុកថាគុណធម៌នេះអត់ដាក់នៅលើកដាស់អត់ដាក់នៅលើមាសប្រាក់ទ្រព្យសម្បត្តិលុយឡានបណ្ដាយុសអីទៀតសៃលធម៌គុណធម៌នេះដាក់នៅលើសម្ដីរបស់យើងទី1ដាក់ទៅលើទង្វើរបស់យើងទី2ហើយដាក់ទៅលើចិត្តយើងទី3វាស្ថិតនៅលើកាយវិចារនិងចិត្តរបស់យើងបើតកាយវិចារចិត្តរបស់យើងអន់ខ្សោយទៅទេគេថាសជីវធម៌គុណធម៌សិលធម៌ត្រង់ត្រង់យើងក៏តាមនឹងតែដែរមិនមានអីច្រើនហូរហែទេចង់ឲ្យយើងចេះធ្វើចិត្តឲ្យស្រួលបួលបន្តិចកុំឲ្យអកុសលចូលមកគ្របសង្កត់រហូតដល់ទៅពង្វែងទីពង្វែងនឹងបាំងមែនតែទៅនាំគ្នាវក់ដូចគោឈួតចឹងបានតែកវីក្បាលហើយគេថាអុយតែកវីហ្នឹងណាស់នាំគ្នាមើលកលេចមើលថារឿងហ្នឹងវាមិនអីមិនទេនាំគ្នាចេះតែទៅហើយតែចេះតែហាមាត់តែខ្លួនជាអ្នកត្រឹមត្រូវអីកើតទៅទៀតផងនោះណាទាំងនៅតាអត់នាំគ្នាគិតល្អនិយាយល្អធ្វើល្អហើយប្រកាន់តែជាអ្នកត្រឹមត្រូវទិដ្ឋិបែបហ្នឹងណាមាននៅក្នុងលោកកន្តនរៈណាជាបុគ្គលមានមច្ឆតិធិយល់ខុសរឿងត្រូវថាខុសរឿងខុសតាថាត្រូវរឿងល្អថាអាក្រក់រឿងអាក្រក់គិតថាល្អទិដ្ឋិបែបហ្នឹងលាអស់ជីវិតទៅមិនមែនទៅកាន់សញ្ជីវៈកាលសត្តរោរវៈមហារោរវៈអវិជ័យមហាអវិជ័យនៅរੂអីទេគឺធ្វើដំណើរទៅកាន់លោកកន្តនរੂអីដល់នរੂដូចចន្លោះលោកញាត់គ្មានពលិព្រះទឹកប្រចាំទៅតាទៅថេខុសហើយយើងរាល់ថ្ងៃដែលមានទិដ្ឋិបែបហ្នឹងសប្បាយជាមួយការជេរបន្តិចបដាសាសប្បាយជាមួយការញុះញង់ចាក់ដោតសោកសៀតសប្បាយជាមួយការតាមឈ្លាននេះអ្នកដតីសប្បាយជាមួយការឃើញគេកាត់ទុកត្រេកអរអីនេះមិនខុសគ្នាពីមនុស្សកំពុងតែសប្បាយជាមួយនឹងការទឹកខ្ចីលុយគេយកមកចាយវាយហឺហាទេអត់រកអីសោះណា
ចចាក់តែខ្ចីលុយគេទាំងបាត់ទាំងបាច់យកមកចាយពេលហ្នឹងសប្បាយណាស់គ្មានការទុកអីទេប៉ុន្តែពេលដែលលុយនឹងវាអស់ទៅបានទុកមកដល់យ៉ាងណាមិញអាការសប្បាយរងថ្ងៃហ្នឹងបងចាស់នៅមានទំនុកបំរុងទៅមើលទៅហាក់ដូចជាក្រន់បើប៉ុន្តែទង្វើនឹងកំពុងតែជំពាក់បំណុលគេម្ដងតិចម្ដងតិចរហូតដល់ធ្ងន់ក៏សឹងតែសងមិនរួចហើយបំណុលអីទៅបងបំណុលកម្មនោះណាដែលយើងសាងកម្មមកក្រក់ជាមួយអ្នកដទៃឯកម្មនោះវាមានតែរត់ចោលយើងអីវាទាញវាតាក់វាឆ្វាក់វាពត់វាហុំវាចងវារឹបយើងនឹងនៅថ្ងៃខាងមុខនោះឯងប៉ុន្តែមនុស្សវង្វេងព្រៃច្រើនតែចេះមនុស្សវង្វេងផ្លូវច្រើនតែចេះយ៉ាងណាមិញមនុស្សដែលស្វឹងជាមួយនឹងភាពរីករាយខ្លួនឯងដែលគិតតែធំត្រូវនេះកំពុងតែចេះដូចគ្នាគេដាស់គេទឿនគេហាមគេប្រាមមិនស្ដាប់ហើយសន្សំទុកនឹងពេលដែលកើតទុករត់រកអ្នកជួយដែលគេជួយមិនបានខុសអាអ្នកជួយនឹងទៅទៀតកាលតែគេហាមិនស្ដាប់ខ្ញុំកណាខ្ញុំមានប្រពន្ធនឹងទៅយកយធម្មកថាខ្លីមិនមែនជាការសម្ដែងធម៌អីទេព្រោះថាមុនមកនេះមកចូលរួមបុណ្យដូចតែអស់លោកចឹងទៅទេមិនមានភារៈជាអ្នកសម្ដែងអីទេប៉ុន្តែព្រះនិតធម្មកថាគ្លីដាស់ពៀនអ្នកណាដែលសទៅឲ្យរឹងរឹតទៅសភីថ្លាទៅអ្នកណាប្រផេះប្រផេះទៅក៏ត្រឡប់មកជាសទៅមកខ្មៅសកងសកងនៅបានមកត្រឹមប្រផេះក៏យកទៅហើយបើខ្មៅងងឹតទៅហើយអានឹងគឺថាដឹងយេដាក់អីឲ្យសភ្លឺវិញមកបានទេតិធិយើងក៏ដូចគ្នាអញ្ចឹងដែរអ្នកណាមានតិធិប្រងល្មមត្រូវទៅចង្អុលទៅឆាប់ឃើញទៅអ្នកណាមិនមានទៅក៏យូរយូរនឹងមានទៅប៉ុន្តែបើអ្នកដែលពុះពេញតែដល់ភាពលិចអន្តកាលហើយពេលហ្នឹងកុំថាឡើយខ្ញុំកណាស្មាននៅហ្នឹងឬក៏ព្រះអង្គណាលោកអ្នកមានបញ្ញាបាធិអង្គណាអីនោះបើទោះតែព្រះដ៏មានពុទ្ធអរហន្តសម្មាសម្ពុទ្ធកំពុងតែមានវត្តមានក្នុងលោកហ្នឹងក៏មនុស្សក៏មិនស្ដាប់អញ្ចឹងដូចតែគ្នាហ្នឹងមនុស្សប្រកបដោយទិដ្ឋិក្រៈនេះសម័យពុទ្ធកាលយកទៅណាអស់វត្តច្រើនជាងយើងបាទហើយពួកនៅស្រុកនងទិដ្ឋិមមជាងយើងណាបើតាថ្វាយគុំពូហើយគឺពូហើយប៉ះពូនឹងបានទេបើតាថ្វាយគុំពូនឹងមួយផងប៉ះគូដតៃក៏បានដែរតិមមណាមួយពូសម័យពុទ្ធកាលមើលអាជីវៈណែនិព្រំធនិតបតវកលិកោសាលអរណកសបៈសតេអ្នក
ជ្រះថ្លាជាមួយនឹងព្រះអង្គហើយព្រះជាអរហន្តសម្មាសម្ពុទ្ធដែរនៅមានមនុស្សអត់ត្រាប់បាទប្រតិជាពួកព្រាហ្មណ៍ពួកចែលពួកនិក្រមតេរដ្ឋីនេះដល់តែមែនតែនខឹងនឹងព្រះមុគលានតថេនឹកឃើញតែលោកអង្គហ្នឹងបកែចុះនៅរក់បកែឡើងឋានសួគ៌ទៅនាំតំណឹងពញាតវិមិត្តមកប្រាប់គេគេឈប់ជ្រះថ្លាជាមួយអញពួកនិក្រុនពួកអាចែលហ្នឹងរៃគ្នាបាន1000កហបណៈយកទៅជួលឲ្យអ្នកស៊ីឈ្នួលសម្លាប់មនុស្សយើងឥឡូវក៏មានដែរអ្នកស៊ីឈ្នួលសម្លាប់មនុស្សនោះមិនអស់ទេឲ្យតែឲ្យលេខដល់មានតែនេះសម័យនោះមានចឹងដែរជួលពួកនិក្រុនហ្នឹងទៅជួលទៅជួលពួកស៊ីឈ្នួលសម្លាប់មនុស្សហ្នឹងឲ្យទៅធ្វើឃាតព្រះមោគលានព្រះមោគលានរត់ដកតែព្រះដែលមានវិភាកចេញទៅក្នុងលោកនឹងណាទៅខៃលែងជាព្រះមុខកលៀនទៀតក្នុងសម័យកាលនោះអត់ទេមារក៏ដោយយៈក៏ដោយព្រំក៏ដោយនៀកក៏ដោយសឹកតែចាញ់អំណាចរឹកនៃព្រះមុខកលៀនចោទៅពួតលើកទី1ទៅព្រះមុខកលៀនលោកចេញតាមប្រឡោះសោគាត់កត់លោកទៅលោកចេញតាមប្រហោងសោទៅបាត់គាត់លើកទី2ទៅលោកចេញតាមហោជាងមានប្រឡោះលោកចេញទៅបាត់ទៅលើកទី3លោកពិចារណាថាទេមិនបានឲ្យពួកចៅនោះវាតាមបើមិនទេយើងកិច្ចមកច្រើនដងហើយក៏នៅតែតាមចានណាទៅឃើញកម្មរបស់លោកលោកឈប់កិច្ចណាចោលទៅចាប់លោកមកខ្លាប់វាយទៅខឹងផងនោះធ្លាប់ទៅសម្លាប់គេព្យាយាមតែមួយថ្ងៃពីរថ្ងៃអីបានដល់ព្រះអង្គនេះលោកនេះសាមណៈនេះតាមមកអស់ច្រើនខែហើយទម្រាំតែបានចាប់បានលោកឯងខ្លាំងណាលោកឯងខ្លាំងចាប់ហើយបៃបណ្ដាចងស្លាប់សេងដល់កាប់ដំច្រំធាក់លោកនឹងរហូតដល់តែសាច់កសៃឆ្អឹងឈាមស្បែកលោកដាច់មកជាកណាត់កណាត់ប៉ិនក្របអង្គអញ្ចឹងហ្នឹងព្រោះពួកចៅដឹងថាលោកមានឫទ្ធិស្លាប់តកណ្ដាអាកតគេនឹងស្លាប់អនកកក្បាលទៅក៏គេលោមិនស្លាប់អញ្ចឹងនឹកឃើញថាមានតែធ្វើម៉េចក៏ច្រាំមកខ្ទេចដូចយើងធ្វើប្រហិតអញ្ចឹងណាច្រាំមកខ្ទេចយាយមិនមែនមិនឈឺអីព្រះមោគលាលោកឈឺដែរប៉ុន្តែវិស័យរិទ្ធរបស់លោកលោកមិនត្រូវបរិណពានដោយមិនបានទូលាព្រះតែមានភាកទេចោលនឹងគេច្រាំគេអីអញ្ចឹងរួចអស់ទៅគេបោះចោលទៅអង្គអត្តដ្ឋានដោយអត្តដ្ឋានបារមីចូលនៅជាសមាបត្តិទៅសាច់សៃឆ្អឹងឈាមទាំងអស់ហ្នឹងមកវិញកើតជារូបរាងស្អាតបាតចឹងទៅថ្វាយគុំលាព្រះដ៏មានពុទ្ធិ
បោកពិនព្រះដែលមានពភៈដល់ចម្រើនខ្ញុំព្រះអង្គសូមថ្វាយគុំលាព្រះអង្គទាំងព្រះដែលពៀនហើយព្រះមេភាព្រះអង្គត្រាស់ថាមានមុខលៀនអ្នកនឹងព្រះដែលពៀនឬក្រាបទូលព្រះដែលមានពភៈខ្ញុំនឹងព្រះដែលពៀនហើយព្រះដែលមេភាព្រះអង្គត្រាស់សួរថាមានមុខលៀនអ្នកព្រះដែលពៀននោះទីណាខ្ញុំព្រះអង្គព្រះនិព្វាននៅលើពុសិលានៅស្រុកកំណើតនៅជិតកោរិទ្ធិទីនេះអញ្ចឹងអ្នកចូលមើលការដ៏គួរអញ្ចឹងព្រះមុខរៀនថ្វាយគុំហើយក៏ហោះទៅព្រះនិព្វាននៅក្នុងសម័យព្រះមាននៅផងសម័យព្រះនៅព្រះអង្គនៅអគ្គសាវកនៅមហាសាវកនៅហើយអរហន្តសម្មាសម្ពុទ្ធបូកជាមួយនឹងព្រះអរហន្តខៃណាស្របពេញតែផែនដីចម្ពោះទ្វីបកាលនោះឯងប៉ុន្តែនៅតែមានមនុស្សមច្ឆាទិដ្ឋិហ៊ានដល់ណាស់ទៅធ្វើឃាតព្រះអរហន្តហើយមិនជឿទៅព្រះអរហន្តណាក៏ហោះទៅហោះហោះវឹងណាស់ហើយជែកដីមុខគេមុខឯងនឹងទៅព្រះមុខកលៀនណាលោកមានទៅស្ងាត់អីនោះបើតែលោកចង់ទៅតើវត្តឹងកំពុងអង្គុយអញ្ចឹងទៅលោកហោះទៅបាត់បើតែអត់ទេលោកមហាជនកាលដែរព្រះនមានពភៈព្រះអង្គទៅគង់នៅឋានត្រៃត្រឹងមហាជនឆ្ងល់ថាកាលព្រះនមានពភៈព្រះអង្គចុះមកវិញទូលសុំឲ្យព្រះមកលៀនទៅរត់ទៅសួរព្រះដែលមានពភៈកំពុងតែនាំនាងមកជុំអញ្ចឹងព្រះមកលៀនមកដល់ជ្រែកដីព្រឹកទៅផុសឲ្យភ្នំព្រះសម័យនោះបាទមិនអត់មានតាក់តាងអីព្រះអរហន្តសម័យនោះម្លងហើយនៅតែមានមនុស្សទីគិតចង់ហ៊ានដល់ថ្នាក់ធ្វើឃាតព្រះអរហន្តអញ្ចឹងសម័យនេះហ្នឹងក៏អ្នកសមាទិដ្ឋិក៏មានមិនដែរអ្នកមច្ឆាទិដ្ឋិក៏មានអញ្ចឹងដែរបាត់មិនអស់ទេអស់លោកពុទ្ធបរិស័ទចាំទុកថាណាបើអត់មានមនុស្សធ្វើអក្រក់ឋាននរកដាច់ពូជនេះមិនយ៉ាងមនុស្សមានតែមួយជាន់ទេណាតែនរកមាន8ជាន់ក្នុងមួយជាន់មានអុសតៈនរក4ក្នុងអុសតៈនរក4មាន16ជាបរិវារចេះតែអញ្ចឹងនរកវាច្រើនដៅណាហើយសាលពីនរុមានលោកកន្តនរុខាងក្រៅចក្រវាលមួយទៀតហើយចេញពីលោកកន្តនរុនោះមានប្រែតមានទាំងវណ្ណជាលកេសាលអីអីហោហែមក12ពួកចេញពីប្រែតនោះមកហើយនៅមានដេរឆាននៅមានអសូរកាយអញ្ច
ចឹងមកថាលោកទាំងឡាយគិតថាឯងមិនកោមនុស្សអាក្រក់មិនអស់ទេអូបើអស់មនុស្សអាក្រក់ដាច់ពូជហើយនៅរូបប្រែតទេឆាននឹងនោះកន្លែងនោះមិនចេះដាច់ពូជទេចេះដាច់ពូជមកតែមនុស្សសម្បូរមនុស្សអាក្រក់ទៅជាមនុស្សល្អចឹងមកឃើញគេធ្វើអាក្រក់កុំទៅតាមគេណាទឹកចលងណាវាហូរចូលចលងហ្នឹងទឹកសាបនៅតាមទឹកសាបទឹកប្រៃនៅតាមទឹកប្រៃទឹកជ្រោះនៅតាមទឹកជ្រោះអញ្ចឹងយើងពេញចិត្តក្នុងចលងមួយណាយើងហូរទៅចលងនោះចុះបើចលងអកុសលកម្មហូរចាក់ទៅមហានរុហើយបើយើងស្រឡាញ់ពេញចិត្តទេក៏ទៅតាមហ្នឹងទៅបើយើងភ្ញាក់រលឹកសេចក្តីសោកផ្លាច់សេចក្តីទុកគ្រប់សង្កត់ងាកមកផ្លូវសុគតិមនុស្សទេវលោកអីចឹងប៉ុណ្្នឹងទៅចុះណជាធម្មតាខ្លីអត់មានទេសនាអីទេណាគ្រាន់តែប្រគេនជូននៅធម្មកតិហើយលឿងគិតពិចារណាក្នុងជីវិតយើងទៅប៉ុណ្្នឹងឯងកុំឲ្យមានសេចក្តីប្រមាទពេកនេះទោះវិទៀងតធ្លាក់ឲ្យព្រាត់ប្រាសនិរិះចាសត្វសង្ខារយទីកលាញ់ពេញចិត្តទៅក្តៅក្រហាយតរោនបតីមកជួយសាយសោកយើងមិនបានទេបាទទេឯសំបុគ្គលបុគ្គលណាគុណម្ចាស់គ្រប់ព្រះអង្គៀបយងពុទ្ធសត្វទាំងអស់ជាពិសេសអស់លោកដែលមានវត្តមានវត្តមានក្នុងលៀកកាសនេះសូមបានសំប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនមានដេចចេះច្រើនមានអាយុច្រើនមានវណ្ណៈច្រើនមានសុខកាយច្រើន